បាទបងហើយតើអ្វីឲ្យក្រៅកម្មវិធីគេបានគេផ្ដល់ឱកាសយើងទៀតបងបាទបងលើកទី1កម្មវិធីថ្មីបងកម្មវិធីអឺឆេមពៀនហ្មងទូទោថោនហ្មងបាទចង់ហ្មងឲ្យគេផ្ដល់ឱកាសវាយវាយហ្មងបាទហើយប្រហែលដងដែលយើងទៅវាយនៅថោនមួយរយៈក្រោយនេះហើយលទ្ធផលនេះមានតាអើយមករយៈក្រោយនេះបាន4ដងហ្មងលទ្ធផលស្មើ1ឈ្នះ3ឈ្នះ3ឈ្នះដូចហ្នឹងស្លប់បងមើលទៅសវិនដូចកាក់កោបទៅសវិនថោនដល់សាមមូលហេតុអីដែរនោះមូលហេតុវាយមកវាយត្រូវតែបដូរឲ្យតែណាស្លប់បាត់ឈ្នះបងសម្រាប់ដៃគូយើងយល់យ៉ាងណាដែរសិនខ្ញុំអត់អីធម្មតាធម្មតាបងបាទសប្តាហ៍នេះខ្ញុំវាយបែបគុនខ្មែរបងហើយគិតថានឹងពិបាកអីបងព្រោះរាល់ដងបងវាយទៅថោនវាយបែបមកវាយអត់បាក់ទេព្រោះអីឆ្លងកាត់ច្រើនហើយបងធម្មតាធម្មតាបងអាវុធខ្ញុំមានថាកែងហើយនឹងតាត់ទេបងបាទបងហើយតើវាយឲ្យក្រៅកម្មវិធីគេបានគេផ្ដល់ឱកាសយើងទៀតបងបាទបងខ្ញុំវាយឲ្យសំនឹងណៃគូឯងមកបាទយើងក្រោយសូមឲ្យពុកម៉ែបងជួយលើកចិត្តឲ្យនឹងជួយគ្រប់គ្រងហ្នឹងមក